ជប់ថ្ងៃ15ខែបោកបញ្ចូលអតិកាអ៊ុំហឿងកំពុងតែដឹកនាំប្រសង់ចៅកម្មវិធីឆាកនៃកម្មវិធីឧត្តមនៅក្នុងវត្តខ្នងនៅភូមិថ្មីឃុំកោរកាស្រុកកំពង់សៀមខេត្តកំពង់ចាម